Irang perkasa ngkrim pendecekam neng korek ngtepung turung penekam Amerik nilai. Pip tanteng roving Irang neng korek ngtepung. Mindam jom, kat lang jeng pika dai satir naro korek ngtepung ban rep o neu trop sambat rep bo Irang. Dai tuk neu tenia kia korek ngtepung. ក៏ដូចជាការរឹបអូសនៅនាវាដឹកប្រេងរបស់ប្រទេសនេះផងដែរឥឡូវនេះក្រុងតេរ៉ង់បានឈានដល់ការហាមប្រាមមិនឲ្យនាំចូលទីទេនៅសម្ភារៈខេអាថានពីកូរ៉េខាងត្បូងក៏ដូចជាសម្ភារៈអគ្គិសនីមួយចំនួនហើយថែមជាងនេះទៅទៀតសេអ៊ូវិញក៏នៅពេលនេះបានកំពុងតែរឹបអូសនៅគណនីធនាគាររបស់និស្សិតជនជាតិអ៊ីរ៉ង់ទាំងឡាយផងដែរ ក្រៅពីចេញដោយមេដឹកនាំកម្ពុជាតែម្ដងគឺអាយ៉ាតុលឡាអាលីខាមណៃនៅក្នុងប្រទេសនេះបានដាក់បំរាមហាមមិនឲ្យមានការនាំចូលនៅសម្ភារៈអេឡិចត្រូនិកក្នុងកេអាថានពីកូរ៉េខាងត្បូងទៀតឡើយដែលនេះគឺជាសំណើពិសេសរបស់ក្រុមអ្នកផលិតនៅក្នុងស្រុកអ៊ីរ៉ង់តែម្ដងចលនានេះគេមើលឃើញថាគឺជាកិច្ចប្រឹងប្រែងនិងការសន្យារបស់រដ្ឋាភិបាលមួយយ៉ាងផងដែរចំពោះការដែលពួកគេសន្យានិងជំរុញឲ្យមានផលិតកម្មនៅក្នុងស្រុកអ៊ី
ង់ទទួលបានរបាយការណ៍ថារដ្ឋាភិបាលកូរ៉េខាងត្បូងបានរាំងខ្ទប់នៅគណនីធនាគារនៃសិស្សនិស្សិតរបស់អ៊ីរ៉ង់ជាច្រើនហើយថែមទាំងបានលុបចោលអាហារូបករណ៍អប់រំដល់ពួកគេទៀតផងគេដឹងថាបច្ចុប្បន្ននេះមាននិស្សិតអ៊ីរ៉ង់ច្រើនណាស់កំពុងតែស្នាក់នៅកូរ៉េខាងត្បូងហើយពួកគេបានទទួលអ៊ីមែលពីសាកលវិទ្យាល័យរបស់ពួកគេដែលបញ្ជាក់ថាគណនីធនាគាររបស់ពួកគេដែលទទួលប្រាក់អាហារូបករណ៍ក៏ដូចជាគណនីសន្សំទូទៅគឺពេលនេះត្រូវបានរាំងខ្ទប់ដោយរដ្ឋាភិបាលកូរ៉េខាងត្បូងហើយពួកគេនឹងមិនទទួលបានប្រាក់ឧបត្ថម្ភប្រចាំខែទៀតនោះទេមួយនៅក្នុងចំណោមអ៊ីមែលជាច្រើនរបស់សិស្សនិស្សិតអ៊ីរ៉ង់ហើយត្រូវបានបង្ហាញទៅកាន់មេដឹកនាំកម្ពុជាអាយ៉ាតុលឡាអាលីខាមេនៃគឺឲ្យដឹងថាអ៊ីមែលនោះរៀបរាប់យ៉ាងដូចនេះបើយោងតាមបទបញ្ជារបស់រដ្ឋាភិបាលកូរ៉េគណៈនីតិនីគាដែលជាកម្មសិទ្ធិរបស់ប្រជាជនអ៊ីរ៉ង់ត្រូវបានរាំងខ្ទប់នៅពេលនេះព្រោះតែទណ្ឌកម្មហិរញ្ញវត្ថុដែលដាក់ចំពោះប្រជាជនអ៊ីរ៉ង់តែម្ដងគឺដាក់ដោយរដ្ឋាភិបាលកូរ៉េខាងត្បូងយោងទៅតាមអ៊ីមែលនោះបញ្ហាមួយនេះត្រូវបានលើកឡើងដោយវិទ្យាស្ថានជាតិសម្រាប់ការអប់រំអន្តរជាតិដែលជាផ្នែកមួយនៃក្រសួងអប់រំកូរ៉េខាងត្បូងបានឲ្យដឹងថាការផ្តល់អាហារូបករណ៍គឺជាអាហារូបករណ៍ដែលដាក់ចេញដោយរដ្ឋាភិបាលដូច្នេះសាកលវិទ្យាល័យពុំអាចមានអ្វីនៅក្នុងការជួយដោះស្រាយបាននោះទេចំណែកឯអ៊ីមែលមួយទៀតដែលទទួលបានដោយសិស្សអ៊ីរ៉ង់ម្នាក់នៅកូរ៉េខាងត្បូងផងដែរបានបញ្ជាក់ថាការិយាល័យកិច្ចការអន្តរជាតិនៅឯសាកលវិទ្យាល័យដែលមានមូលដ្ឋាននៅទីក្រុងសេអ៊ូលបានសរសេររៀបរាប់ថាយើងមានការភ័យខ្លាចថារដ្ឋាភិបាលកូរ៉េនឹងបញ្ឈប់នៅការដោះដូររូបិយវត្ថុនៅធនាគារជូនទៅកាន់ជនជាតិអ៊ីរ៉ង់ដូច្នេះសូមអ្នកត្រៀមខ្លួនចំពោះកង្វះនៃថវិកាទាំងឡាយហើយរឿងនេះគឺមិនអាចដោះស្រាយដោយវិទ្យាស្ថានរបស់យើងបាននោះទេព្រោះវាគឺជាការសម្រេចចិត្តរបស់រដ្ឋាភិបាលរបស់យើងមានអ៊ីមែលមួយទៀតដែលត្រូវបានយកមកចុះផ្សាយនៅទីភ្នាក់ងារសារព័ត៌មាន Anadolu ដែលបញ្ជាក់ថានិស្សិតបានតវ៉ាដោយសារតែសកម្មភាពនេះវាដូចជារឿងកំរោចូលជាខ្លាំងសកម្មភាពនេះគឺបញ្ជាក់ថាក្រុងសេអ៊ូលបានកំពុងយកការអប់រំនិងវប្បធម៌លាយឡំជាមួយនឹងនយោបាយឬវាជាឧបករណ៍នយោបាយសិស្សក៏បានបញ្ជាក់នៅក្នុងន័យអាណាមិកថាយើងបានព្យាយាមតាក់ទងទៅកាន់មន្ត្រីនៃសាកលវិទ្យាល័យរបស់យើងដើម្បីធ្វើការបញ្ជាក់លើបញ្ហានេះក៏ប៉ុន្តែពួកគេមិនអនុញ្ញាតឲ្យយើងតាក់ទងបាននោះទេក៏ប៉ុន្តែមួយនៅក្នុងចំណោមគ្រូរបស់យើងជាច្រើនបាននិយាយថានេះគឺជាកំហុសរបស់អ៊ីរ៉ង់ដោយសារតែមិនអាចរក្សាទំនាក់ទំនងល្អជាមួយនឹងសាធារណរដ្ឋកូរ៉េខាងត្បូងហើយបញ្ហានេះវាបានទាញទម្លាក់ឲ្យអ៊ីរ៉ង់មានការខឹងសម្បាយប្រជាជនអ៊ីរ៉ង់នៅទីក្រុងសេអ៊ូលនិងប្រជាជនអ៊ីរ៉ង់ទាំងឡាយដែលកំពុងតែសិក្សាមានផលប៉ះពាល់ជាខ្លាំងរឿងនេះជារឿងអកុសលមួយដែលនេះគឺជាសម្ដីរបស់សាស្ត្រាចារ្យមួយរូបជាសាស្ត្រាចារ្យបង្រៀននៅសាកលវិទ្យាល័យអាត់ឡាម៉ាតាបាតាបៃមានឈ្មោះថារ៉ាហ្វាឡេមូរឡូបានសរសេរបង្ហោះនៅក្នុងបណ្ដាញសង្គម Twitter លោកក៏បានបញ្ជាក់ទៀតថាយើងបានផ្ញើសារទៅកាន់សិស្សរបស់យើងដែលនៅកូរ៉េខាងត្បូងច្រើនឆ្នាំមកហើយហើយឥឡូវនេះគឺជាលទ្ធផលនៃទំនាក់ទំនង
ដែលតៃនិយាយថាវាគឺជាផលវិជ្ជមាននៃការពង្រឹងជាមួយនឹងប្រទេសទាំងពីរនៅក្នុងកម្រិតអប់រំនោះសញ្ញាមហាម៉ារ៉ាឌីនដែលជាសាស្ត្រាចារ្យម្នាក់នៃសាកលវិទ្យាល័យតេរ៉ង់ក៏ដូចជាអ្នកអត្ថាធិប្បាយនយោបាយជាន់ខ្ពស់បានមានប្រសាសន៍ថាក្រុងសេអ៊ូលបានចាប់ផ្ដើមយកសិស្សជាគោលដៅបន្ទាប់ពីពួកគេបានរាំងខ្ទប់អ៊ីរ៉ង់នៅក្នុងការទទួលបានម៉ាសទទួលបានឧបករណ៍តេស្តទទួលបានឧបករណ៍ស្ពង់ដកដង្ហើ
ក្រោមសម្ពាធនៃការបញ្ជារបស់សហរដ្ឋអាមេរិកតាមរយៈការខលតាមទូរស័ព្ររវាងអ្នកការទូតជាន់ខ្ពស់គឺរដ្ឋមន្ត្រីការបរទេសរងហូសែនអាមៀអាប់ឌុលឡាហិនម្ដងទៀតបានមានប្រសាសន៍ទៅកាន់ភាគីកូរ៉េខាងត្បូងលោកឈុងអ៊ូយុងដោយរិះគន់ក្រុងសេអ៊ូលជាខ្លាំងចំពោះការដែលមិនបង្វិលថវិកាឲ្យអ៊ីរ៉ង់នោះលោកបានមានប្រសាសន៍នឹងត្រូវស្រង់មកផ្សាយដោយសារព័ត៌មានរដ្ឋអ៊ីរ៉ង់ថាជាអកសរចំពោះកង្វះនៃការយកចិត្តទុកដាក់បញ្ហានៃធនធានហិរញ្ញវត្ថុរបស់អ៊ីរ៉ង់នៅកូរ៉េខាងត្បូងនិងការព្យួរនៃទំនាក់ទំនងរវាងប្រទេសទាំងពីរនេះក៏ដូចជាការរឹតបន្តឹងនៅក្នុងសកម្មភាពមនុស្សធម៌ប្រជាជនអ៊ីរ៉ង់ស្ថិតនៅក្នុងស្ថានភាពដ៏លំបាក កម្ពុជារំត្រីការប្រទេសកូរ៉េខាងត្បូងបានមានប្រសាសន៍ថាទំនាក់ទំនងនេះវាយូរអង្វែងហើយរវាងប្រទេសទាំងពីរដូច្នេះបញ្ហាទាំងអស់នេះវាត្រូវដោះស្រាយដោយទំនាក់ទំនងទ្វេភាគី ហើយកូរ៉េខាងត្បូងនឹងបន្តនៅក្នុងការអនុញ្ញាតឲ្យអ៊ីរ៉ង់ក្នុងការទទួលបានទ្រព្យសម្បត្តិរបស់ខ្លួនផងដែរមន្ត្រីការទូតជាន់ខ្ពស់របស់កូរ៉េខាងត្បូងបានប្រាប់សារព័ត៌មាន CNN ថាពួកគេមានការព្រួយបារម្ភចំពោះការដែលហាមមិនឲ្យផលិតផលរបស់កូរ៉េចូលទៅកាន់អ៊ីរ៉ង់បានហើយក៏អំពាវនាវឲ្យមានការដោះស្រាយបញ្ហានេះផងដែរដែលវាប៉ះពាល់ដល់ក្រុមអ្នកផលិតនិងផ្គត់ផ្គង់របស់កូរ៉េខាងត្បូង កន្លងមកកូរ៉េខាងត្បូងបានធ្វើដំណើរទៅកាន់ទឹកដីតេរ៉ង់តាមម្ដងដើម្បីចរចានៅក្នុងការឲ្យមានការដោះលែងនៅនាវារបស់កូរ៉េខាងត្បូងដោយកូរ៉េខាងត្បូងចាត់ទុកថានេះគឺជាសកម្មភាពអារិភាពនិងជាសកម្មភាពបង្កបញ្ហាជាខ្លាំងដោយធ្វើសកម្មភាពបែបនយោបាយតែសម្រាប់អ៊ីរ៉ង់បានចោទប្រកាន់ថាមកពីនាវាដឹកប្រេងរបស់កូរ៉េខាងត្បូងបានបង្កនៅបញ្ហាប៉ះពាល់ដល់បរិស្ថានដែនសមុទ្ររបស់អ៊ីរ៉ង់ យ៉ាងណាក៏ដោយក្តីរដ្ឋាភិបាលរបស់ក្រុងតេរ៉ង់ទាំងមូលពុំទាន់ចេញអត្ថាធិប្បាយអំពីបញ្ហាដែលកូរ៉េខាងត្បូងបានរាំងខ្ទប់នៅគណនីធនធានគីរបស់ប្រជាជនសញ្ជាតិរបស់ខ្លួនដែលទទួលបានអាហាររូបករណ៍នោះទេក៏ប៉ុន្តែអ្វីដែលអ៊ីរ៉ង់បានធ្វើយ៉ាងច្បាស់គឺសម្ដីអាលីអាយ៉ាតុលឡាអាលីខាមេនៃបានបញ្ជាក់ថាការនាំចូលទាំងឡាយគួរតែត្រូវបានរាំងខ្ទប់តែពាក្យសម្ដី 4 នេះបង្កឲ្យមានចំនួនពាណិជ្ជកម្មរវាងប្រទេសទាំងពីរហើយ លោកស្រីនាងកញ្ញាមានបំណងចង់ចូលរួមឧបត្ថម្ភថវិកាលើកទឹកចិត្តសម្រាប់ក្រុមការងារ 7 Info អាចចូលរួមបានតាមរយៈ account ធនាគារខាងក្រោមនេះដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះៗព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info